ក្រុមអ្នកជំនាញស្វែងរកថ្មប្រមាណ10នាក់នៅការដ្ឋានជួសជុលប្រាសាទភ្នំបាខែងរួមគ្នាប្រឹងប្រែងស្វែងរកថ្មទាំងនៅតាមបរិវេណប្រាសាទនិងនៅក្នុងព្រៃនៃជម្រាលភ្នំដើម្បីយកថ្មដែលចល័តខុសពីទីតាំងដើមទាំងនោះមកជួសជុលនិងរៀបចំផ្គុំនៅទីតាំងដើមឡើងវិញលោកអ៊ុំណារិតប្រធានក្រុមការងាររកថ្មនៅការដ្ឋានជួសជុលប្រាសាទភ្នំបាខែងបានឲ្យដឹងថាការងារស្វែងរកថ្មដែលរលុះធ្លាក់រីបាយជុំវិញប្រាសាទភ្នំបាខែងមាន3ប្រភេទក្នុងនោះមានថ្មជញ្ជាំងប្រាសាទកណ្ដាលប្រាង2អារ៉ាមីតថ្មទូប៉មប្រាសាទតូចៗតាមថ្នាក់នីមួយៗនិងថ្មខឿនប្រាសាទឥដ្ឋនឹងត្រូវកំណត់អត្តសញ្ញាណរួមទាំងបែងចែកប្រភេទថ្មតាមរចនាសម្ព័ន្ធប្រាសាទក្រោយពីរកឃើញក្រៅពីនេះក្រុមការងារត្រូវប្រមូលថ្មនៅជម្រាលភ្នំដែលត្រូវបានគេប្រមូលយកមករក្សាទុកក្នុង4សម័យកាលចាប់តាំងពីសម័យបារាំងគឺយកតែថ្មណាដែលមិនមានក្បាច់ឬមិនអាចកំណត់អត្តសញ្ញាណបានយកទៅប្រើប្រាស់ជំនួសថ្មដែលបាត់បង់ប៉ុណ្ណោះអ្នកជំនាញរូបនេះបន្តថាក្រុមការងារបានខិតខំអស់ពីលទ្ធភាពក្នុងការស្វែងរកថ្មមកដាក់ទីតាំងដើមវិញហើយក្នុងចំណោមទាំងនោះមានថ្មទូប៉មប្រាសាទតូចៗខ្លះដែលបានរលុះធ្លាក់សល់ពី50ទៅ60ដុំហើយក្រុមការងារបានរកឃើញប្រមាណ70ទៅ80%បានមកផ្គុំឡើងវិញលោកសំឆើតជាអ្នកជំនាញរកថ្មម្នាក់ក្នុងចំណោមក្រុមការងាររកថ្មមានប្រសាសន៍ថាលោកពិតជាមានមោទនភាពដែលបានចូលរួមជួសជុលប្រាសាទបុរាណភ្នំបាខែងនេះតាមរយៈបទពិសោធន៍ជាង10ឆ្នាំធ្វើការជួសជុលនៅប្រាសាទធ្វើឲ្យលោកស្គាល់ប្រភេទថ្មនីមួយៗដែលរលុះធ្លាក់ចេញពីទីតាំងដើមលោកឆាតបញ្ជាក់ថាការងារនេះជោគជ័យគឺការសហការល្អនៅក្នុងក្រុមបើទោះបីការងារនេះមានភាពស្មុគស្មាញខ្លាំងរីឯការរើជញ្ជូនថ្មពីគំនរនៅជម្រាលភ្នំវិញក៏ត្រូវការពេលវេលាយូរដើម្បីធ្វើតាមបច្ចេកទេសត្រឹមត្រូវគឺអាចជញ្ជូនបានតែពី3ទៅ4ដុំក្នុងមួយថ្ងៃ។